ក្នុងរូបមួយផ្ទាំងនេះតែនិយាយអំពីលក្ខណៈប្រសូតហើយឈុតនេះគឺតាក់ទងទៅនឹងជំនឿនៅក្នុងពុទ្ធសាសនានិងរូបផ្សេងទៀតគឺតាក់ទងទៅនឹងរឿងទេវកថាផ្សេងផ្សេងក៏ដូចជាធម្មជាតិផ្សេងផ្សេងដែលយើងដាក់តាំងលម្អទៅតាមគេអឋានឬក៏តាមវត្តអារាមបាទជម្រាបសួរខ្ញុំបាទឈ្មោះផេងសុផលជាអ្នកបង្កើតនៅសហគមន៍កៃខ្មែរនេះឡើងសហគមន៍កៃខ្មែរបង្កើតឡើងក្នុងគោលបំណងដើម្បីអភិរក្សក៏ដូចជាលើកស្ទួយនៅវប្បធម៌តម្បាញខ្មែរតាមបែបពណ៌ធម្មជាតិនេះគឺជាពណ៌របស់លក្ខខ្មែរឬយើងហៅថាលក្ខជុំកឡង់ពណ៌នេះយើងអាចផលិតបានពណ៌កាឈូកគឺជាពណ៌នេះឬក៏ពណ៌ក្រហមទៅតាមកម្រិតនៃលក្ខដែលយើងប្រើចំណែកពណ៌មួយទៀតគឺជាពណ៌របស់ប្រហូតគឺយកចេញអំពីសម្បកប្រហូតពណ៌នេះគឺផលិតបាននៅពណ៌លឿងដែរពណ៌បែបនេះយើងយកសម្បកប្រហូតនេះទៅចិញ្ច្រាំហើយនឹងស្ងោរយើងនឹងទទួលបាននៅពណ៌លឿងដែលយើងអាចជ្រលក់នៅលើសរសៃសូត្រឬក៏អំបោះហើយនឹងពណ៌មួយទៀតដែរគឺជាពណ៌ខ្មៅឬក៏ពណ៌ផេះដែលយើងយកចេញអំពីផ្លែមកឃ្លឿដែលនៅពេលដែលវាខ្ចីគឺពណ៌ខៀវប៉ុន្តែនៅពេលដែលវាទុកយូរយូរយូរទៅគឺវាប្រែទៅជាពណ៌ខ្មៅបែបនេះចំណែកពណ៌ដែលលំបាកមួយទៀតដែលយើងពិបាកនឹងធ្វើជាងគេគឺយើងហៅថាពណ៌ត្រុំឬក៏ពណ៌ក្លះទាំងអស់នេះគឺជាពណ៌ធម្មជាតិដែលខាងសហគមន៍កៃខ្មែរផលិតទៅលើក្រណាត់និងហូលនេះគឺជាសរសៃសូត្រពណ៌សដែលយើងចងចេញជាគោមដែលហៅថាគោមការាំងមួយនេះទី2នេះគឺជាពណ៌ដែលយើងជ្រលក់ចេញអំពីលក្ខខ្មែរនេះយើងបានពណ៌ក្រហមបែបនេះនៅពេលដែលយើងជ្រលក់លក្ខខ្មែរហើយយើងនឹងបំដាច់នៅចំណងនេះចេញដើម្បីជ្រលក់ពណ៌លឿងដែលយើងជ្រលក់ចេញអំពីសម្បកប្រហូតនេះគឺបាននៅពណ៌លឿងមួយនេះនៅពេលដែលយើងត្បាញគឺយើងទាញយកសរសៃអំបោះចេញអំពីខ្នាល់នេះដើម្បីយកទៅត្បាញនៅលើកៃតម្បាញហើយដែលយើងតម្រង់គោមនីមួយៗទៅតាមចំណុចដែលយើងបានចងនេះហូលពីដានខ្មែរដែលយើងធ្វើសប្ដាហ៍ថ្ងៃនៅក្នុងសហគមន៍កៃខ្មែរគឺយើងបង្កើតឡើងជា2ប្រភេទគឺមួយគឺហូលពីដានតាមលក្ខណៈបែបជំនឿគឺរូបនេះជាឈុតមួយនៅក្នុងរឿងព្រះពុទ្ធប្រសូតគឺរូបខាងលើនេះគឺជារូបសន្តិសិទ្ធិទេវបុត្រដែលចុះបដិសន្ធិមកចាប់កំណើតជាព្រះសម្មាសម្ពុទ្ធនេះជាមេត្តារបស់ព្រះសម្មាសម្ពុទ្ធនៅពេលដែលចាប់បដិសន្ធិហើយបានដើរ7ជំហានដែលយើងអាចឃើញនៅក្នុងជំហានមួយមួយទាំងអស់នេះហើយនៅពេលដែលចាប់បដិសន្ធិហើយភ្លាមមានព្រំហើយនឹងព្រះអិនជាអ្នកមកទទួលស្វាគមន៍នៅការចាប់បដិសន្ធិរបស់ព្រះសម្មាសម្ពុទ្ធហើយនៅខាងក្រោមនេះគឺជាតួអង្គព្រះសិទ្ធត្ថដែលសំដែងនៅរិទ្ធសម្រាប់ឲ្យប្រជាជនបានឃើញអំពីមន្តវិជ្ជាដែលព្រះអង្គបានរៀនហូលពីដានគឺជាហូលដែលតាំងលម្អនៅទីសក្ការៈគោរពបូជាចំណែកឯហូលដែលយើងស្លៀកពាក់ធម្មតាគឺជាប្រភេទហូលសាមញ្ញសំដៅទៅលើហូលដែលយើងដកស្រង់ជាក្បាច់ផ្កាជាក្បាច់ដើមឈើជាក្បាច់សត្វ
ដែលมันតាក់ទងទៅនឹងជំនឿដែលมันតាក់ទងទៅនឹងការគោរពអញ្ចឹងហូលដែលយើងស្លៀកពាក់ធម្មតាហ្នឹងគឺក្បាច់សាមញ្ញបានន័យថាអត់ប៉ះពាល់ទៅនឹងការគោរពរបស់មនុស្សហូលវិដានមានលក្ខណៈប្លែកព្រោះដោយសារតែហូលវិដានជាហូលដែលសម្រាប់តាំងលម្អនិងគោរពអញ្ចឹងมันអាចយកទៅស្លៀកឬក៏កែលម្អទៅជាសម្លៀកបំពាក់តាមបែបប្រពៃណីឬក៏បែបសម័យបានទេពីព្រោះនៅក្នុងហូលវិដានដែលជាការគោរពតាមរបៀបជំនឿហ្នឹងគឺមានរូបដែលមានអត្តន័យបង្កប់នៅក្នុងហ្នឹងតាក់ទងទៅនឹងជំនឿអញ្ចឹងអាដើមឈើដែលតាក់ទងនឹងការគោរពបូជាហ្នឹងក៏មិនអាចយកមកស្លៀកបានដែរព្រោះតាក់ទងទៅនឹងជំនឿនៃការគោរពផងដែរនេះជាឈុតមួយនៅក្នុងព្រះអង្គចូលបរិនិព្វានឈុតនេះមានរូបព្រះព្រហ្មមានរូបព្រះអិនមានរូបទេវតានិងរូបព្រះសង្ឃដែលនៅជុំវិញនៃព្រះអង្គបរិនិព្វាននៅក្នុងឱកាសនេះដែរខ្ញុំក៏ចូលរួមនៅក្នុងការចែករំលែកតកតងនឹងហោវិដាននិងចូលរួមនៅក្នុងការលើកស្ទួយហោវិដាននិងសំណុំពរទៅដល់ប្រជាជនខ្មែរទាំងអស់ជួយគ្រប់គ្រងនិងលើកដំកើងនៅហោវិដានរបស់ខ្មែរដើម្បីឲ្យមានការបន្តនៅការងារដំបានហោវិដាននេះតទៅមុខទៀតជំនាញនេះអាចនឹងបាត់បង់នៅពេលដែលបាត់បង់ពួកគាត់ព្រោះការគ្រប់គ្រងមានចំនួនតិចតួចមែនទែនបើប្រៀបធៀបជាមួយទៅនឹងហោលផ្សេងផ្សេងគឺហោលវិដានមានកម្រិតទាបមែនទែនហើយអ្នកដែលបន្តនៅស្នាដៃនេះគឺសឹងតែគ្មានតែម្ដងដោយសារតែខ្វះការគ្រប់គ្រងអញ្ចឹងហើយបានជាខាងសហគមន៍កៃខ្មែរព្យាយាមលើកស្ទួយនៅវប្បធម៌នេះនិងសំណុំពរដល់ប្រជាជនខ្មែរជួយគ្រប់គ្រងនៅវប្បធម៌តម្បាញហោលវិដាននេះ